បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាលុយអស់ស្ទះក្បាច់រាំក្នុងបទចម្រៀងពើតៗពើតៗរបស់លោកខេមរៈសេរីមុនឃើញហើយចង់តែពើតៗថាពើតៗថាពើត បាទមុនជុលទស្សនាតាមដាននៅអត្តបទព័ត៌មានបាទសូមប្រិមិត្តកំភ្លេចបាទជួយ បានតបពីបានផ្លាស់ប្តូរពីត្រនំចាស់មករស់នៅជាមួយនឹងផលិតកម្មរស្មីហងមាសរួចឃើញថាតារាប្រុសរូបនេះកាន់តែមានភាពលៃល្បាញខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃចាស់ស្ដែងកាលពីថ្មីថ្មីនេះផលិតកម្មរស្មីហងមាសបានបញ្ចេញបទចម្រៀងថ្មីរបស់លោកខេមរៈសេរីមុនមួយបទក្រោមចំណងជើងថាពើតៗពើតៗពើតៗ ដែលជាបទកំពុងតែមានការពេញនិយមយ៉ាងខ្លាំងនិងទទួលបានការគាំទ្រជាច្រើនពីសំណាក់ទស្សនិកជនគ្រប់ស្រទាប់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកយ៉ាងនាំមិញក្រោយពីបទចម្រៀងពើតៗត្រូវបានដាក់ឲ្យស្ដាប់ជាផ្លូវការថាពេលនេះមានចំនួនអ្នកចូលទស្សនាជាង 500,000 នាក់ទៅហើយនៅលើបណ្ដាញ ទាំងចង្វាក់ភ្លេងនិងក្បាច់រាំឃើញថាពិតជាស៊ីចង្វាក់គ្នាខ្លាំងណាស់ជាពិសេសគឺមានលាយឡំជាមួយនឹងភ្លេងខ្មែររបស់យើងថែមទៀតផងចង់ជៀបកាន់តែច្បាស់សូមប្រិមិត្តបាទទស្សនានៅរូបភាពដោយខាងក្រោមនេះបាទឥឡូវនេះកំពូលបាទចំដារាចម្រៀងបាទដល់ល្បីឈ្មោះនៅប្រទេសកម្ពុជារបស់យើងបាទលោកខេមរៈសេរីមុន បានចេញបាត់ថ្មីបានល្បីតែម្ដងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា